អូខេសួស្តីបងប្អូនអតិជនជាទីស្រឡាញ់ជាទីរាប់អានបាទ review រថយន្តថ្មីថ្មីនៅក្នុងឃ្លាំងបាទមកដល់ទៀតហើយបាទ Toyota Prius 05 full option ក្នុងលឿងពណ៌ប្រផេះឬក៏កដោប្រមេះបងប្អូនស្អាតទៀង laser 7កាំង full option មានប៉ាស់ JBL បាទឡានស្អាតក្នុងលឿងបងប្អូនមកកប់សេរីណាបាទមកកប់សេរីបងប្អូនអាចអញ្ជើញមកមើលនៅក្នុងឃ្លាំងផ្ទាល់បាទអាចអញ្ជើញមកមើលក្នុងឃ្លាំងផ្ទាល់ណាបាទឡានស្អាតមែនតើចង់ទិញបង់រំលោះក៏បានទិញលុយសុទ្ធក៏បានបាទចង់ទិញបង់រំលោះក៏បានទិញលុយសុទ្ធក៏បានណាឡានស្អាតមែនតើបាទពណ៌កដោប្រមេះឬក៏ហៅប្រផេះស្អាតមែនតើបាទក្នុងលឿងមកកប់សេរីបាទស្អាតបាទឡាននេះស្អាតបាទចង់ទិញបង់រំលោះក៏បានទិញសុទ្ធក៏បានបាទរំលោះមួយខែតែ300តិចតួចឬក៏ក្រោមនឹងទេបាទឯកសារងាយងាយបងប្អូនចង់បង់រំលោះអតសញ្ញាណប័ណ្ណសិភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែបានបើកបរអាចបង់រំលោះបាន25ខែក្រុងអ្នកនៅភ្នំពេញក៏បង់បានអ្នកនៅតាមខេត្តក៏បង់បានបងប្អូនអរគុណបាទអ្នកនៅខេត្តក៏បង់បានអ្នកនៅភ្នំពេញក៏បង់បានបាទឡានស្អាតមែនតើណាមើលអែមបាទអែមហ្មងបាទខាងក្នុងហើយចាំមើលខាងក្រោមបន្តិចចាបងប្អូនបាទនេះខាងក្រោមជើងក្រោមមានបាទខ្ចីណាខ្ចីបាទស្អាតហ៎បងប្អូនស្អាតមើលខាងក្នុងបាទខាងក្នុងណានេះខាងក្នុងបាទខ្ចីតែម្ដងបាទក្នុងលឿងភ្លឺភ្លឺទិញសុទ្ធក៏បានទិញបងអំលោះក៏បានដែរបងប្អូនណាសុទ្ធក៏បានបងអំលោះក៏បានបាទបងអំលោះតែ300តិចតួចទេបងប្អូនបងអំលោះណាស្អាតស្អាតស្អាតមកតិចបងអំលោះតែ300តិចតួច200ជាងឬក៏300ទេបាទ full option បាទ05 full optionបាទក្នុងលឿងអូស្អាតហើយជាក់នេះម៉ាស៊ីនខាងក្នុងម៉ាស៊ីនមិនសាច់ដែកបងប្អូនមិនសាច់ដែកណាបាទសាច់ដែកស្អាតអាសាច់ដែកស្អាតវាងឹតមកអូខេអញ្ចឹងបញ្ជាក់ដល់ពុកម៉ែបងប្អូនបន្តិចណាបាទសម្រាប់រុកយន្តនេះបើបងប្អូនចង់ទិញបងអំលោះឯកសារតាតសញ្ញាណប័ណ្ណនិងសភៅគ្រួសារលិខិតជាក់ប្រាក់ខែបាទបងអំលោះ 100% ក៏បានឬក៏ចូលរួមទុនខ្លះ 15 ឬ 20% ក៏បានហើយអាចបងអំលោះបាន25ខែក្រុងណាបងប្អូនអរគ្នាបាទព័ត៌មានអំអិតអាចឆាតចូលក្នុងផេកសួរព័ត៌មានឬក៏ខលមកតាមលេខទូរស័ព្ទខាងលើណាបងប្អូនបាទអរគុណច្រើនអរគុណសូមព្រះទានពរអរគុណ